សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយបង្ហាញពីវិធីធ្វើម៉ាស់អប់ស្បែកឲ្យសស្អាតបំបត្តិស្បែកក្រិននិងធ្វើឲ្យស្បែករបស់យើងទន់ភ្លឺមករលោងចាសម្រាប់គ្រឿងផ្សំដែលយកមកធ្វើម៉ាស់នេះមានម្សៅកាហ្វេយើងយក2កញ្ចប់ក្រូចឆ្មា2ចំណិតជាមួយនឹងទឹកដោះគោឆៅ1កំប៉ុងចាឥឡូវនេះបងប្អូនមកពីការលាយបញ្ចូលគ្នាវិញបន្ទាប់ពីដាក់គ្រឿងផ្សំចូលរួចរាល់អស់ហើយយើងកូរវាបញ្ចូលគ្នាឲ្យសព្វល្អសិនចានៅពេលដែលកូរសព្វហើយបងប្អូនយកម៉ាស់ដែលលាយហើយនឹងយកមកលាបនៅលើស្បែករបស់យើងឲ្យសព្វល្អចាបន្ទាប់ពីលាបសព្វល្អហើយបងប្អូនក៏អប់វាទុកចោល20នាទីហើយចាំលាងសម្អាតស្បែកចេញជាការស្រេចចាអនុវត្តបែបនេះមួយសប្តាហ៍ធ្វើវាឲ្យបានទៀងទាត់នោះបងប្អូននឹងទទួលបានស្បែកសស្អាតភ្លឺរលោងតែម្ដងចាកុំភ្លេចធ្វើវាជារៀងរាល់ថ្ងៃដើម្បីទទួលបានស្បែកសស្អាតចាអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូរបស់ខ្ញុំបើពេញចិត្តសូមជួយ like share subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត